អនុញ្ញាតក្រុមនឹងជម្រាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបណ្ដុំរូបភាពដបអែមលហែមយុធរដ្ឋាននឹងខំពុនដែរតាំងពីផ្ដើមស្នេហាដំបូងដល់បច្ចុប្បន្នយុធរដ្ឋាគឺជាតារាចម្រៀងលំដាប់ជួរមុខនិងមានឈ្មោះល្បីមួយរូបក្នុងប្រទេសកម្ពុជាដែលនាងក៏មានស្វាមីជាអតីតតារាចម្រៀងដូចគ្នាផងដែរនោះគឺលោកខំពុនដែរតាំងតែពីរៀបការរហូតដល់បច្ចុប្បន្នគូស្នេហ៍តារាចម្រៀងមួយគូនេះមានភាពផ្អែមល្ហែមខ្លាំងគួរឲ្យកត់សម្គាល់និងពុំដែលលើមានការបញ្ហារកម្មរកុសនៅក្នុងគ្រួសារឬជីវិតគូនោះឡើយរហូតមកដល់បច្ចុប្បន្ននេះអ្នកនាងយុធរដ្ឋានិងលោកខំពុនដាតបានរៀបការនិងរួមរស់ជាមួយគ្នាយ៉ាងមានសុភមង្គលដោយទទួលបានដំណក់ឈាមកូនប្រុស2នាក់ធ្វើជាចំណងដៃក្រៅពីអាជីពសិល្បៈគូស្នេហ៍សិល្បៈយុធរដ្ឋានិងលោកខំពុនដែតក៏មានមុខចំនួនមួយចំនួននៅក្នុងដៃផងដែរដែលធ្វើឲ្យជីវិតគ្រួសារមួយនេះហឺហាគួរឲ្យខុសសម្គាល់យ៉ាងណាមិញពេលនេះយើងសូមបង្ហាញពីបណ្ដុំរូបភាពខ្លះៗនៃជីវិតគូតារាចម្រៀងមួយគូនេះតាំងពីផ្ដើមស្នេហ៍ដំបូងដល់បច្ចុប្បន្ននិងចង់ដឹងថារូបភាពផ្អែមល្ហែមដូចម្ដេចសូមទស្សនាទាំងអស់គ្នាចាតារាចម្រៀងទាំងពីរដួងគឺគាត់តាំងពីចាប់ដៃគូរួមរស់ជាមួយគ្នាមកគឺថាមិនដែលលេចលើនៅព័ត៌មានរកម្មរកុសដែលមានបញ្ហាណាមួយកើតឡើងនៅក្នុងគ្រួសារតាក់ទងជាមួយនឹងបញ្ហាជីវិតគូនោះទេគឺគាត់តែងតែបង្ហាញនៅរូបភាពផ្អែមល្ហែមជាមួយគ្នាជានិច្ចតែម្ដងយើងមើលទៅក្រុមគ្រួសាររបស់គាត់គឺពិតជាមានសុភមង្គលខ្លាំងមែនទែនចានៅមានរូបភាពជាច្រើនទៀតសូមទស្សនាដូចតទៅ